ជើងស្ដាំបាទតាត់ឆ្វេងវាយឆ្វេងបាទនៅពេលដែលកីឡាករវាយហៀរៀងរង្វើលរង្វើលបាទអញ្ចឹងក៏អត្ថាធិប្បាយតាមបាទរៀងរង្វើលរង្វើលដែរបាទព្រោះថានិយាយតាមត្រង់ទៅបាទគឺសម្រាប់ខ្ញុំបាទតោះខ្លួនបាទទៅជាដឹងពីជីវប្រវត្តិរបស់កីឡាករប្រមាណទេបាទមកជើងបាញ់មិញល្អដែរបាទកីឡាករថៃតាត់ឲ្យមករាដួលបាទមករាគូមុនបាទយកឈ្នះកីឡាករថៃក្រុមទឹកទី2ចាំមើលមករានេះបាទតើអាចផ្ដួលកីឡាករថៃបាទត្រឹមទឹកទីប្រមាណបាទឬក៏លទ្ធផលអាចទុយពីនេះអ្វីអ្វីយើងមិនអាចសន្និដ្ឋានបានមិនទាន់ការមិនទាន់សម្រេចលទ្ធផលបាទតាត់ស្ដាំគេចផុតបាទតាត់ឆ្វេងរងជាប់វាយឆ្វេងតាត់ឆ្វេងសងបាទកលឹងកលឹងមើលមើលលើមើលក្រោមហើយចំណាំទុកចាំទឹកទី2ចាំចាត់ការបាទពេលយើងអធិប្បាយពេលមើលចេះស្រួលណាលោកប្រសើរបាទបាទពេលឡើងវាយខ្លួនឯងមើលទៅវាយខ្លួនឯងទៅបាត់ដឹងបាទចប់ទឹកទី1 CNC បាទ TV បាទទូទួមើលឃើញបាទបាទអញ្ចឹងក៏ខ្ញុំបាទក៏សូមផ្ញើផ្ញើទៅដល់បងបងបច្ចេកទេសផងបាទដើម្បីធ្វើការដោះស្រាយបាទគឺមានបញ្ហា CNC មើលឃើញនៅបណ្ដាខេត្តមួយចំនួនបាទដូចជាកណ្ដេះឬជាសៀមរាបបាទដូចជាបទីមន្តីជាដើមតែសំងំបាទដោយសារគាត់មានបាទ Facebook បាទតាមដានហើយសូមអរគុណពួកគាត់ផងដែរទោះជាមិនមើលតាមកញ្ចក់ទូទៅឃើញគាត់មើលតាមការ live page របស់ CNC ផងដែរបាទបាទឥឡូវយើងចាប់អារម្មណ៍អំពីការប្រគួតនៅលើសង្វៀនផ្ទាល់វិញម្ដងបាទមករាបាទបង្គោលក្រហមមកជាមួយនឹង Fit Saifa មកជើងបាញ់មិញនេះមករាដួលក៏ប៉ុន្តែមិនអីទេបាទងើបឡើងមកវិញមករាបិទគុំជាយាមដើរចូលទៅរកតាត់ស្ដាំរោគជាប់ໄວស្ដាំចូលពោះវិញហើយសៃមករាដើរចូលទៅទៀតបាទតាត់ឆ្វេងមួយជើងដកខ្លួនថយក្រោយធាក់ស្ដាំសងវិញក្រាបជាយឹមជុលទៀតតបស្ដាំបាទក៏ប៉ុន្តែភីតសាយហ្វាគេដកខ្លួនថយតន់ចូលចាប់គ្រៀកកកបាទគ្រៀកកកហើយក៏ជាយីរູ້ដៃកែងតែលោកអញ្ញាកដាលក៏ជុលចាប់ញែកនឹងពីរចេញពីគ្នាប្រគួតជាបន្តទៀតបាទយកយល់ខ្លួនតាមចង្វាក់ភ្លេងល្អបើវាយម្ដាយស្ដាំដោយថុលមករាពីសាយវ៉ាដើរចូលវាយឆ្វេងទាត់ស្ដាំដោយមករាវាយឆ្វេងឲ្យសោកស្ដាំថែមទៀតទាត់ស្ដាំសងមកវិញទាត់ស្ដាំថែមទៀតបាទឃើញចំណុចសំខាន់ហើយបាទចំណុចដែលផ្ដួលកីឡាករថៃបានហើយមករាបាទគឺគល់ផ្លូវខាងឆ្វេងរបស់កីឡាករថៃបាទក៏ប៉ុន្តែចំណុចខ្សោយរបស់មករាក៏មានដែរបាទគឺចតុលខាងក្រោមនឹងដូចគ្នាមកជើងដួលក្រឹបមកជើងដួលក្រឹបដើរចូលធាក់ឆ្វេងមករារុលចូលមកវិញវាយឆ្វេងម្ដាយទាត់ស្ដាំថែមចូលចាប់អុកចង្គង់អោបកជាប់ចង្គង់ថែមលោកអញ្ញាកដាលចាប់ទី2ងាយចេញពីគ្នាបាទគួរបន្តទៀតមករាដើរចូលទៅជាបន្តជាឆ្វេងដែលភីតសាយហ្វាវាយពីដៃគាត់យើងស្ដាំថែចាប់ទឹកនេះផងដែរបាទបាទបន្ទាប់ពីជួសជុលបន្ទាប់ពីខាងបងបងចែកប្រទេសគាត់ខ្លើងស្អីគាត់បាទខ្ញុំអត់ខ្ញុំខាងបច្ចេកទេសគឺបាទនិយាយអត់ត្រូវអញ្ចឹងនៅពេលដែលគាត់ធ្វើកិច្ចការគាត់រួចរាល់បាទដំណើរការទៅតាមទូទួលបាទនឹងមើលឃើញឡើងវិញបាទហើយក៏នឹងមានរូបភាពយ៉ាងត្រជាក់ភ្នែកផងដែរបាទមកជើងរបស់ភីតសាយហ្វាបាទធ្វើមករាឌួមសាទៀតបច្ចេកទេសរបស់ភីតសាយហ្វានេះគាត់ប្រើបច្ចេកទេសឲ្យសេបោលលៀនបានច្រើនចាបាទទឹកក៏អាចបានម្ដងមកគាត់ដែរបាទ
អត់បត់ជើងក្រោមខៅអីសេះបោះលៀនបាទអរិផ្ដាច់ចន្ទុលបែបវាបោះហ្នឹងគេហៅថាសេះបោះលៀនសេះបោះលៀនបាទផ្ដាច់ចន្ទុលក្រោមគឺផ្ដាច់ចោលតែម្ដងបាទបាទបាទមិនចាក់បបែកកង់អីទេបាទអើយចាក់បែកកង់គាត់ថាជាពាកខ្លាំងបាទរបស់ខ្ញុំបាទពាកពាកថ្មីថ្មីបាទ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 គាត់ជួយជើងបីជួយថែមស្ដាំដោយមករាបាទពីសៃហ្វាតាត់មករាក៏តាត់មកវិញបាទមករាព្យាយាមដើរចូលទៀតបាទត្បិតចូលដល់ទឹកទី3ហើយបាទមិនអាចលេងលេងទៅទឹកទី1ទឹកទី2បានទេបាទវាយឆ្វេងម្ដាយដើរចូលទាត់ស្ដាំខាងក្រោមពីសៃហ្វាតាត់សងវិញវាយឆ្វេងម្ដាយចូលមុខមើលទៅពីសៃហ្វាកីឡាករថៃរូបនេះបាទដូចជាវាយថាមុខមិនញិនបាទត្រូវនឹងដៃអីដូចគាត់ចង់ញាក់ចើមកើដាក់តាមទៀតបាទចូលចាក់ព្រាកបាទដូចជាប្រើក្បាលជាជំនួយទៀតបាទយកក្បាលហ្នឹងញុលលើមុខមករាតាមទៀតបាទបច្ចេកទេសគេអត់មកបច្ចេកទេសបង្វិលបាទវាយឆ្វេងស្ដាំបាទស្រឡាញ់ឃុំរបស់កីឡាករថៃគេបិទចិត្តបាទវាយឆ្វេងទាត់ស្ដាំគុំឆ្វេងជាយាមបោកមើលបោកកើតឬកើតបាទប្រើកម្លាំងក៏ខ្លាំងដែរបាទរកការចាប់ទាញបោកបែបនេះបាទហត់ជាការរត់ទៅទៀតពួតជាបន្តវាយស្ដាំម្ដាយអុកកែងសងវិញតែមករារោងជាប់ទាត់ស្ដាំចូលចង្កេះស្ដាំម្ដាយទៀតស្ដាំម្ដាយទៀតអីយោយឃើញអោនក្បាលទៅស្មារតីអោនទួលទៅពុតអោនគប់ហើបឡើងវិញបន្តកាប់គួរទៀតមករាបិទភុំដើរចូលទៅទៀតបាទរៀបចំស្ពឹកមុខដែរហើយអ្នកមកជើងជួយដើរសាយហ្វាដាំម្ដាយមករារងជាប់អ្នកជួយចូលពោះអ្នកជួយមកជើងទៀតបាទចាប់ទឹកទី3តរតម្ដងបាទហើយទឹកនេះក៏សូមអរគុណដល់ប្រិយមិត្តបាទដែលបានបានចូលរួមទស្សនាផ្ទាល់បាទក៏បានជួយជ្រោមជ្រែងបាទកីឡាគុណខ្មែររបស់យើងបាទតាមជាកញ្ចក់ទូទួបាទហើយតាមរយៈការ live page របស់ទូទួនេះផងដែរហើយចូលវាយស្ដាំចាប់ព្រាអុកចង្គងដោយមករាបាទពីសាយហ្វាព្យាយាមរើខ្លួនតែលោកអញ្ញាកដាលបាទចូលមកជួយគាត់បាទទៅព្រើកើតឆ្វេងម្ដាយឆ្វេងថែមបាយឆ្វេងថែមស្ដាំបាត់ញ៉ាំមករាបោកស្ទូលហើយអីយយគាត់ស្នៀតគាត់ស្នៀតហើយឡូវដួលទៅហើយថុលមករាយ៉ាងមិនទៅហើយបាទ4 5 6 7 8អូយมันអាចបន្តការប្រកួតទៀតបានទេបាទកំពុងតែមានព្រៀបផងបាទនិយាយឲ្យចាំទៅគឺអញ្ចឹងមែនបាទយើងមើលរូបភាពយឺតសាយមិនមកទៀតមកជើងឆ្វេងត្រង់នេះបាទចាប់ជើងអត់ជាប់ចំឆ្អឹងជំនីតែម្ដងបាទចាប់ជើងអត់ជាប់ទៅត្រូវឆ្អឹងជំនីអូយបាទឈឺណាស់ពឹបបាទឈឺណាស់យកការផ្ដួលដៃគូឲ្យសន្លប់នៅក្នុងទឹកទី4ជ័យជំនះបានទៅលើបង្គោលខៀវភីសាយហ្វា